ចេញមកវានឹងដួលរលំចាប់ដៃនៅខាងក្រៅប្រញាប់ឡើងបងប្រុសតើឪពុកម្ដាយខ្ញុំនៅឯណាកុំខ្លាចអីកូនទៅមន្ទីរពេទ្យជាមួយខ្ញុំជាមុនសិនខ្ញុំនឹងនៅជាមួយអ្នកក្មេងស្រីតូចឲ្យគំនូនេះជានរណាគឺជាអ្នកបានជួយសង្គ្រោះខ្ញុំពីទីងឹតខ្ញុំនឹងចងចាំអ្នកពេញមួយជីវិតរបស់ខ្ញុំអ្នកត្រូវតែចងចាំខ្ញុំដែរមិនអីទេខ្ញុំនឹងចងចាំអ្នកកូនត្រូវតែញ៉ាំអាហារឲ្យបានល្អនិងសិក្សាឲ្យបានល្អម៉ាក់និងប៉ាកំពុងមើលកូនពីលើមេឃពួកគាត់ប្រកាសជាទន្ទឹងរង់ចាំជីវិតដ៏ល្អរបស់កូនតើអ្នកនឹងនៅជាមួយខ្ញុំជានិច្ចទេខ្ញុំជាអ្នកស្ម័គ្រចិត្តប្រសិនបើមានគ្រោះមហន្តរាយឬប្រសិនបើនរណាម្នាក់ត្រូវការជំនួយខ្ញុំត្រូវតែតាមក្រុមហើយប្រញាប់ទៅអ្នកលែងចង់បានខ្ញុំទៀតហើយមែនទេខ្ញុំមិននិយាយលេងទេអ្នកត្រូវតែចងចាំថាមនុស្សដែលពិតជាស្រឡាញ់អ្នកប្រហែលជាមិននៅក្បែរអ្នកជារៀងរាល់ថ្ងៃទេប៉ុន្តែគាត់នឹងទន្ទឹងរង់ចាំអ្នកធំឡើងហើយទន្ទឹងរង់ចាំអ្នកសិក្សានិងក្លាយជាមនុស្សមានសមត្ថភាពខ្ញុំមិនចង់ក្លាយជាមនុស្សមានសមត្ថភាពទេខ្ញុំចង់បានបងប្រុសរបស់ខ្ញុំរង់ចាំខ្ញុំធំឡើងមិនអីទេខ្ញុំត្រូវតែរៀបការជាមួយអ្នកពេលខ្ញុំធំឡើងខ្ញុំនឹងអានសៀវភៅច្រើនហើយរកលុយបានច្រើនខ្ញុំនឹងមិនឲ្យអ្នកឈឺចាប់ម្ដងទៀតទេក្មេងស្រីល្ងងឲ្យអ្នកទើបតែអាយុ6 ឆ្នាំប៉ុណ្ណោះអ្នកនឹងជួបមនុស្សល្អជាច្រើននៅពេលអ្នកធំឡើងអ្នកត្រូវតែរស់នៅឲ្យបានល្អនិងសិក្សាឲ្យបានល្អជាមុនសិនខ្ញុំនឹងមិនធ្វើទេខ្ញុំនឹងចងចាំអ្នកគឺជាព្រះអង្គសង្គ្រោះរបស់ខ្ញុំសន្យានឹងខ្ញុំចុះមិនថាវាពិបាកយ៉ាងណានៅពេលអនាគតទេកុំបោះបង់ខ្លួនឯងអីសន្យានឹងខ្ញុំដែរអ្នកត្រូវតែត្រឡប់មកវិញយល់ព្រមខ្ញុំសន្យានឹងអ្នកលោកលីនខ្ញុំបានរកឃើញជើយ៉ានឈួនហើយអ្នកស្ម័គ្រចិត្តដែលបានជួយសង្គ្រោះអ្នកពីរប្រុសប្រាសាទបាក់បែកនៅឆ្នាំនោះខ្ញុំបានរកឃើញគាត់ប្រាប់ខ្ញុំផងថាគាត់នៅណានៅកន្លែងដាច់ស្រយាលមួយក្នុងទីក្រុងយូនីងឥឡូវនេះមានស្ថានីយ៍ចាក់សម្រាមតូចមួយស្ថានីយ៍សម្រាមគាត់បានចាក់ចេញពីក្រុមជួយសង្គ្រោះនៅពេលក្រោយប៉ុន្តែគាត់នៅតែមិនអាចផ្លាស់ប្ដូរទម្លាប់ក្តៅសាច់របស់គាត់បានមានពេលមួយគាត់ធ្លាប់ឈឺចាប់នៅពេលដែលគាត់ព្យាយាមជួយសង្គ្រោះនរណាម្នាក់ដោយក្លាហានសុខភាពរបស់គាត់កាន់តែយ៉ាប់យ៉ឺនចាប់តាំងពីពេលនោះមកគាត់បានរៀបការនៅពេលក្រោយប៉ុន្តែប្រពន្ធរបស់គាត់គិតថាគាត់មានសុខភាពមិនល្អហើយមិនអាចរកលុយបានដូច្នេះនាងបានលែងលះគាត់តើគាត់រស់នៅបែបនេះដោយរបៀបណាលោកលីននៅមានរឿងមួយទៀតកាលលោកកំពុងសិក្សាយើងក៏បានរកឃើញប្រភពលុយអនាមិកនោះដែរវាក៏ជាលោកឆៅយ៉ែនឈួនផងដែរគាត់បានផ្ទេរប្រាក់ឧបត្ថម្ភភាគច្រើនបន្ទាប់ពីចាក់ចេញពីក្រុមជួយសង្គ្រោះនិងប្រាក់ដែលគាត់បានសន្សំនៅពេលក្រោយតាមរយៈមូលនិធិគាត់ខ្លាចថាអ្នកនឹងមានភាពតានតឹងដូច្នេះគាត់មិនបានទុកឈ្មោះពិតរបស់គាត់ទេគាត់បានជួយសង្គ្រោះខ្ញុំម្ដងប៉ុន្តែគាត់បានអូសខ្ញុំទៅឆ្ងាយដោយសម្ងាត់អស់រយៈពេល15 ឆ្នាំតោះទៅយើងរងចាំលេងបានទៀតហើយខ្ញុំនឹងទៅរកព្រះអង្គសង្គ្រោះរបស់ខ្ញុំមកវិញយ៉ានឈួនអ្នកមើលទៅមិនសូវស្រួលខ្លួនទេអ្នកមិនបានញ៉ាំអាហារពេលព្រឹកទេមែនទេខ្ញុំសុខសប្បាយទេពូវាងវាជាបញ្ហាចាស់ហើយអ្នកមិនមានអារម្មណ៍ល្អនៅពេលព្រឹកទេបើអ្នកដើរបានតែប៉ុន្មានជំហានទេអ្នកនឹងឈឺអ្នកមិនអាចគេងលក់ស្រួលនៅពេលយប់ទេអ្នកមិនអាចយកវាទៅជាមួយជានិច្ចបានទេខ្ញុំសុខសប្បាយទេខ្ញុំមិននៅទីនេះដើម្បីមើលថាតើគាត់មានលុយឬអត់ទេខ្ញុំចង់ដឹងថាតើគាត់នៅតែជាមនុស្សដែលសុខចិត្តទាញអ្នកដទៃទៅកាន់កន្លែងល្អបន្ទាប់ពីត្រូវបានគៀបសង្កត់ដោយជីវិតឬអត់បងប្រុសតើខ្ញុំអាចសុំទិសដៅពីបងបានទេទូរស័ព្ទដៃរបស់ខ្ញុំអស់ថ្មខ្ញុំក៏បានបាត់កាបូបលុយដែរខ្ញុំចង់ទៅមន្ទីរពេទ្យប៉ុន្តែខ្ញុំគ្មានលុយជាប់ខ្លួនទេទៅមន្ទីរពេទ្យទៅមើលអ្នកណាតើវាធ្ងន់ធ្ងរទេម្ដាយរបស់ខ្ញុំស្រាប់តែមានអារម្មណ៍មិនស្រួលខ្លួនខ្ញុំបានប្រញាប់ប្រញាល់មកទីនេះពីជីក្រុងកាបូបរបស់ខ្ញុំត្រូវបានគេលួចនៅតាមផ្លូវខ្ញុំមិនស្គាល់នរណាម្នាក់នៅទីនេះទេខ្ញុំមិនដឹងថាត្រូវរកអ្នកណាទេយ៉ានឈួនឥឡូវនេះមានអ្នកបោកប្រាស់ច្រើនណាស់អ្នកថែមទាំងមិនអាចរើសឆ្នាំងដោយខ្លួនឯងបានទៀតផងកុំចិត្តទុនជ្រីអីពូមនុស្សអាចបោកខ្ញុំបានប៉ុន្តែជីវិតមិនអាចរងចាំបានទេក្មួយស្រីខ្ញុំមិនសូវមានលុយច្រើនទេនៅទីនេះអ្នកយកវាទៅមុនអ្នកក៏យកទូរស័ព្ទដៃរបស់អ្នកទៅសាកថ្មផងដែរទូរស័ព្ទទៅក្រុមគ្រួសាររបស់អ្នកបងប្រុសឲ្យបងប្រុសមិនខ្លាចទេថាខ្ញុំជាមនុស្សបោកប្រាស់បងប្រុសខ្លាចណាស់ប៉ុន្តែចុះបើអ្វីដែលអ្នកនិយាយជាការពិតវិញនៅពេលដែលមនុស្សម្នាក់គ្មានផ្លូវទៅបើមាននរណាម្នាក់អាចជួយគាត់បានប្រហែលជាគាត់អាចឆ្លងកាត់វាបានបងប្រុសឲ្យវាមិនងាយស្រួលសម្រាប់អ្នកទេមែនទេហេតុអ្វីបានជាអ្នកជួយអ្នកដទៃខ្ញុំបានជួយសង្គ្រោះក្មេងស្រីតូចម្នាក់ពីមុននាងមានអាយុត្រឹមតែ6 ឆ្នាំប៉ុណ្ណោះ
ក្រុមគ្រួសាររបស់នាងបានបាត់បង់ជីវិតនៅក្នុងគ្រោះរញ្ជួយដីខ្ញុំមិនដឹងថានាងសុខសប្បាយជាទេឥឡូវនេះប៉ុន្តែខ្ញុំតែងតែគិតថាប្រសិនបើនាងជួបប្រទះការលំបាកនាពេលអនាគតនរណាម្នាក់អាចជួយនាងបានតើអ្នកនៅចាំឈ្មោះរបស់នាងថាវ៉ានឈីងទេវ៉ានឈីងដែលបានជួបព្រះតើអ្នកដឹងដោយរបៀបណាចៅយ៉ាន់ឈួនអ្នកពិតជាមិនអាចផ្លាស់ប្ដូរទម្លាប់អាក្រក់នេះបានទេអ្នកក្រណាស់ប៉ុន្តែអ្នកនៅតែធ្វើពុតជាមនុស្សល្អក្មេងស្រីឲ្យអ្នកគឺជាតើអ្នកដឹងទេថា15ឆ្នាំមុនគាត់បានជួយសង្គ្រោះក្មេងស្រីអាយុ6ឆ្នាំម្នាក់តើអ្នកដឹងទេថាគាត់បានឧបត្ថម្ភក្មេងស្រីនោះដោយសម្ងាត់ឲ្យសិក្សាពីព្រោះក្មេងស្រីតូចនោះគឺខ្ញុំវ៉ានឈីងកុំមកអីឥឡូវនេះអ្នកជាថៅកែធំម្នាក់ហើយខ្ញុំគ្រាន់តែជាអ្នកប្រើប្រាស់ម្នាក់ប៉ុណ្ណោះខ្ញុំបានលែងលះគ្នាហើយខ្ញុំក៏មិនសូវមានសុខភាពល្អដែរខ្ញុំមិនកំពុងស្វែងរកចៅហ្វាយឬវីរបុរសទេខ្ញុំកំពុងស្វែងរកអ្នកដែលបានដឹកខ្ញុំចេញពីប្រាសាទបុរាណហើយអូសខ្ញុំទៅឆ្ងាយដោយសម្ងាត់អស់រយៈពេល15ឆ្នាំប៉ុន្តែពេលនោះខ្ញុំមិនមែនជាអ្នកស្ម័គ្រចិត្តទេអ្នកបាននិយាយថាអ្នកមិនមែនជាអ្នកស្ម័គ្រចិត្តនៅពេលនោះទេប៉ុន្តែឥឡូវនេះអ្នកនៅតែជួយមនុស្សឲ្យកញ្ញាប្រាក់បន្ថែមមួយចំនួនទៀតអ្នកនៅតែជួយអ្នកដទៃជាមួយនឹងរបួសរបស់អ្នកអ្នកមិនមែនជាមនុស្សគ្មានប្រយោជន៍នៅក្នុងស្ថានីយ៍សម្រាមទេអ្នកគឺជាពន្លឺដែលខ្ញុំបានឃើញកាលពី15ឆ្នាំមុនបងប្រុសយ៉ានឈួនមានរឿងអ្វីជាមួយអ្នកមិនអីទេវាជាបញ្ហាចាស់ហើយខ្ញុំកាន់តែចាស់ទៅខ្ញុំនៅតែមិនស្រួលខ្លួនបន្តិចគាត់គ្រាន់តែមាត់រឹងរាងកាយរបស់គាត់ខ្សោយជាងយើងចាស់ទៅទៀតគាត់មិនអាចក្រោកពីព្រលឹមបានទេគាត់គ្មានវិញ្ញាណនៅពេលថ្ងៃទេគាត់គ្រាន់តែផ្លាស់ទីរបស់របរប៉ុណ្ណោះគាត់គេងនៅពេលយប់គាត់ទៅមកគាត់ភ្ញាក់ពីដំណេកច្រើនដងក្នុងមួយយប់វាធ្ងន់ធ្ងរណាស់ហេតុអ្វីអ្នកមិនទៅមើលឲ្យច្បាស់ការទៅមើលម្ដងវាត្រូវចំណាយលុយស្ថានីយ៍សម្រាមមិនអាចរកលុយបានច្រើនក្នុងមួយថ្ងៃទេរាងកាយរបស់ខ្ញុំអាចទ្រាំទ្របានមួយថ្ងៃប៉ុន្តែប្រសិនបើអ្នកកាន់បែបនេះរាងកាយរបស់អ្នកនឹងកាន់តែអាក្រក់ទៅវ៉ានឈីងអ្នកមិនយល់ទេអ្វីដែលបុរសខ្លាចបំផុតគឺទាំងភាពជូរចត់និងភាពអស់កម្លាំងវាច្បាស់ណាស់ថាអ្នកដឹងថាអ្នកមិនអាចធ្វើវាបានទេអ្នកមិនអាចដួលបានទេកាលខ្ញុំធ្លាប់ដើរតាមក្រុមជួយសង្គ្រោះខ្ញុំមិនមានអារម្មណ៍អស់កម្លាំងទេពេលខ្ញុំរត់លើភ្នំជាមួយសម្ភារៈឥឡូវនេះថង់ក្រដាសមួយប្រអប់ត្រូវរើពីដងយ៉ានឈួនមិននិយាយវាចេញពីមាត់ទេតើខ្ញុំអាចមានអារម្មណ៍មិនស្រួលដោយរបៀបណាដូច្នេះអ្នកមិនហ៊ានស្គាល់ខ្ញុំទេតើខ្ញុំហ៊ានស្គាល់អ្នកដោយរបៀបណាឥឡូវនេះអ្នកជាថៅកែក្រុមហ៊ុនហើយអ្នកជានិស្សិតឆ្នើមម្នាក់ដែលបានបញ្ចប់ការសិក្សាពីមហាវិទ្យាល័យខ្ញុំមានក្លិនក្រដាសសម្រាមអ្នកមិនមានអារម្មណ៍អស់កម្លាំងទេទោះបីជាអ្នកធ្វើការពេញមួយថ្ងៃក៏ដោយអរគុណដល់វ៉ាន់ធីងក្នុងខែនេះគាត់បានមើលខ្ញុំគេងលក់លឿននិងញ៉ាំអាហារបានល្អជារៀងរាល់ថ្ងៃនាងក៏បានធ្វើតែ9រសជាតិនៅក្នុងសៀវភៅដូនតារបស់គ្រូនាងឲ្យខ្ញុំដែរមិនត្រឹមតែប៉ុណ្ណោះកម្លាំងផ្លូវចិត្តរបស់នាងក៏ល្អជាងមុនឆ្ងាយណាស់នាងមិនអាចក្រោកពីព្រលឹមមុននេះបានទេឥឡូវនេះនាងអាចបើកទ្វារហើយសម្អាតទីធ្លាបានលឿនជាងមុនវ៉ាន់ឈីងតើខ្ញុំអាចរៀនធ្វើពវ៉ាំងបានទេខ្ញុំពិតជាមិនប្រកាន់ទេក្នុងការធ្វើវាដោយខ្លួនឯងវិធីសាស្ត្រនេះត្រូវបានបន្តពីគ្រូសាគ្រូរបស់ខ្ញុំដូនតារបស់ខ្ញុំគឺជាគ្រូពេទ្យអធិរាជក្រោយមកនៅពេលដែលខ្ញុំកំពុងសិក្សានៅសាកលវិទ្យាល័យវេជ្ជសាស្ត្របុរាណចិនជីងប៉ៃខ្ញុំបានសុំឧបករណ៍ទំនើបនិងសិប្បកម្មដើម្បីរៀបចំនិងផ្ទៀងផ្ទាត់គាត់មិនគ្រាន់តែយករបស់9យ៉ាងហើយត្រាំវាក្នុងទឹកនោះទេទីតាំងសមាមាត្រនិងដំណើរការកែច្នៃ